ជាទស្សនវិជ្ជិនជាទីមេត្រីសំដែងវិជ្ជាហ៊ុនសែននាយឧត្តមរដ្ឋមន្ត្រីនៃកម្ពុជានៅព្រឹកថ្ងៃទី29ខែសីហានេះបានអនុញ្ញាតឲ្យសមាជិកសភានៃសហរដ្ឋអាមេរិកចូលជួបសម្ដែងការគួរសមនិងពិភាក្សាការងារ នៅប្រចាំថ្ងៃច័ន្ទទី29ខែសីហាឆ្នាំ2022សម្តេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជាបានអនុញ្ញាតឲ្យគណៈប្រតិភូសមាជិកសភាអាមេរិកជួបសម្ដែងការគួរសមនិងពិភាក្សាលើការងារមួយចំនួនដើម្បីពង្រឹងពង្រីកទំនាក់ទំនងនិងកិច្ចសហប្រតិបត្តិការរវាងកម្ពុជានិងสหรัฐអាមេរិកគណៈប្រតិភូសមាជិកសភាអាមេរិកដែលអញ្ជើញជួបសម្ដេចតេជោហ៊ុនសែននាព្រឹកថ្ងៃច័ន្ទសប្តាហ៍នេះដឹកនាំដោយលោកស្រី Elizabeth Wendan តំណាងរាជគណៈបសាធារណរដ្ឋមកពីរដ្ឋតិចសា ក្នុងគណៈប្រតិភូនេះក៏មានតំណែងរាជកណបពរជាតបតៃមក២រត់ Tendency ផងដែរ